សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងនឹងលើកឡើងនៅប្រធានបទមួយអំពីខ្ញុំមានចំណូលតិចតើអាចរក្សាជីវិតឲ្យរស់បានល្អដោយអ្នកដទៃបានដែរឬទេលោក Warren Buffett បាននិយាយថាកុំរងចាំនៅពេលដែលចាយលុយសល់ទើបសន្សំប៉ុន្តែត្រូវសន្សំមុនចំណាយទៅលើអ្វីៗទាំងអស់បងប្អូនចង់ដឹងទេថាតើវាមានន័យយ៉ាងដូចម្តេចតោះសូមស្ដាប់រឿងបន្តទៀតជាមួយគ្នាចំណូលតិចមិនមែនជាបញ្ហាទេបើបងប្អូនទាំងអស់គ្នាហើយនឹងខ្ញុំគិតបានត្រឹមត្រូវបងប្អូនមានមនុស្សជាច្រើននៅលើពិភពលោកនេះដែលចាប់ផ្ដើមអំពីចំណូលតិចតែពួកគេមានគំនិតនិងការគ្រប់គ្រងបានល្អលោក Elon Musk បាននិយាយថាខ្ញុំអាចរស់នៅដោយចំណាយត្រឹម$1នៅក្នុងមួយថ្ងៃប្រសិនបើចាំបាច់នៅត្រង់ចំណុចនេះវាបង្ហាញថាបុគ្គលជោគជ័យមិនសូវព្រួយអំពីចំណូលបច្ចុប្បន្នតែពួកគេព្រួយអំពីទិសដៅនាថ្ងៃអនាគតអ្វីដែលលោកអ្នកបងប្អូនគួរធ្វើទី1ត្រូវសរសេរការចំណាយជារៀងរាល់ថ្ងៃហេតុអ្វីត្រូវធ្វើបែបនេះហេតុអ្វីបានជាលោកអ្នកបងប្អូនហើយនិងខ្ញុំត្រូវសរសេរការចំណាយជារៀងរាល់ថ្ងៃមនុស្សភាគច្រើនតែងតែចំណាយលុយទៅលើរបស់តូចៗដូចជាកាហ្វេមួយកែវអាហារថ្ងៃត្រង់ក្រៅផ្ទះឬការចំណាយតាមអារម្មណ៍ដោយមិនដឹងថាវាមានភាគរយច្រើនចេញអំពីចំណូលរបស់យើងទៅលើរបស់តូចៗទាំងនោះតើយើងត្រូវធ្វើដូចម្តេចដើម្បីអាចសរសេរការចំណាយទាំងនោះជារៀងរាល់ថ្ងៃទី1បងប្អូនទាំងអស់គ្នាគួរតែមានសៀវភៅកត់ត្រាជាប្រចាំឬក៏ប្រើ app សម្រាប់កត់ត្រានៅក្នុងទូរស័ព្ទដៃដូចជា Money Lover ឬក៏ Speedy ហើយមួយទៀត app របស់ខ្មែរយើងគឺចំណាយទី2បងប្អូនទាំងអស់គ្នាត្រូវចងចាំในការសរសេរទាំងនោះទាំងការចំណាយតិចៗដូចជា100រៀលឬ200រៀលក៏ដោយទី3នៅចុងសប្តាហ៍ម្ដងគួរតែគូសវាសមើលថាតើការចំណាយមួយណាដែលច្រើនជាងគេតើអាចកាត់បន្ថយការចំណាយនោះបានដែរឬទេហេតុអ្វីបានជាការសរសេរការចំណាយរាល់ថ្ងៃវាមានអត្ថប្រយោជន៍សំខាន់ព្រោះវាអាចជួយឲ្យលោកអ្នកបងប្អូនហើយនិងខ្ញុំតាមដាននិងចាប់អារម្មណ៍ទៅលើរបៀបដែលយើងបានចំណាយជារៀងរាល់ថ្ងៃតើចំណាយនោះវាសមស្របទៅនឹងចំណូលរបស់ខ្លួនដែរឬទេចំណុចមួយទៀតគឺជួយដោះស្រាយបញ្ហាតើលោកអ្នកបងប្អូនអាចដឹងទេថាលុយរបស់បងប្អូនបាត់ទៅណាការសរសេរការចំណាយនេះទុកគឺដើម្បីឲ្យបងប្អូនទាំងអស់គ្នាអាចដឹងអំពីថាតើលុយរបស់បងប្អូនចំណាយទៅលើផ្នែកណាខ្លះតើលុយរបស់បងប្អូនវាកំពុងតែបាត់ទៅលើអ្វីខ្លះហើយយើងអាចដឹងថាតើអ្វីដែលយើងចំណាយលុយរបស់យើងទៅកាន់ចំណុចនោះវាមានប្រយោជន៍ឬក៏វាមិនមានប្រយោជន៍ឬក៏វាជាការចាយលុយខ្ជះខ្ជាយហើយបាត់លុយដោយអាសាអត់ការចឹងដូច្នេះវាងាយស្រួលក្នុងការតាមដានការចំណាយរបស់យើងហើយធ្វើឲ្យយើងអាចកាត់បន្ថយការចំណាយដែលមិនចាំបាច់ណាមួយចំណុចទី2គឺនិយាយអំពីការកាត់បន្ថយការចំណាយទៅលើរបស់មិនចាំបាច់ចំណូលតិចមិនមែនជាបញ្ហានោះទេប៉ុន្តែការគ្រប់គ្រងបានត្រឹមត្រូវនោះគឺជាដំណោះស្រាយមនុស្សជាច្រើនចំណាយលើរបស់ដែលបំពេញអារម្មណ៍របស់ខ្លួនភ្លាមប៉ុន្តែមិនឲ្យតម្លៃទៅលើរយៈពេលយូរអង្វែងនៃការប្រើប្រាស់របស់ទាំងនោះឡើយតើយើងត្រូវធ្វើដូចម្តេចទី1បងប្អូនត្រូវមើលបញ្ជីចំណាយដែលបងប្អូនបានសរសេររួចមកហើយរួចសួរខ្លួនឯងថាខ្ញុំចាំបាច់ត្រូវការរបស់នេះដែរឬទេតើខ្ញុំចាំមួយសប្តាហ៍ទៀតចាំទិញវាបានដែរឬទេឬក៏បងប្អូនអាចសួរខ្លួនឯងថាតើខ្ញុំអាចចាំទិញវានៅខែក្រោយបានដែរឬទេទី2បងប្អូនត្រូវប្រើគន្លឹះច្បាប់24ម៉ោងបើអ្នកចង់ទិញអ្វីមួយដែលត្រូវចំណាយលើសពី$5ឬក៏20000រៀលបងប្អូនសូមចាំរយៈពេល24ម៉ោងសិនបន្ទាប់មកគិតម្ដងទៀតថាត្រូវទិញមែនឬទេឬក៏បងប្អូនអាចដាក់កំណត់នៅច្បាប់លើសពី$5នឹងបានឧទាហរណ៍ការទិញអ្វីមួយដែលលើសពី$100ឬក៏ការទិញអ្វីមួយដែលលើសពី$500ឬក៏$1000អាស្រ័យទៅលើការកំណត់របស់បងប្អូននិងចំណូលរបស់បងប្អូនរៀងៗខ្លួនតើហេតុអ្វីបានជាបងប្អូនត្រូវធ្វើចំណុចទី2នេះតើវាមានប្រយោជន៍អ្វីបានជាយើងត្រូវកាត់បន្ថយការចំណាយដែលលើសឬក៏មិនចាំបាច់គឺបងប្អូនអាចមានលុយបន្ថែមទៀតដែលសល់ពីការកាត់បន្ថយការចំណាយលើសឬក៏មិនចាំបាច់នោះដាក់បញ្ចូលនៅក្នុងការសន្សំលុយជាប្រចាំសប្តាហ៍ប្រចាំខែរបស់បងប្អូនមួយទៀតគឺអាចបង្រៀនខ្លួនឯងឲ្យមានការបញ្ឈប់ចិត្តនឹងការទិញអ្វីមួយតាមអារម្មណ៍របស់ខ្លួនឯងបាទអញ្ចឹងបងប្អូនទាំងអស់គ្នាបានស្ដាប់រួចមកហើយនៅក្នុងផ្នែកទី1ដែលយើងនិយាយនេះគឺវាមាន3ចំណុចសំខាន់គឺទី1សរសេរការចំណាយជារៀងរាល់ថ្ងៃទី2កាត់បន្ថយការចំណាយដែលលើសឬក៏មិនចាំបាច់
ហើយឥឡូវនេះចូលមកដល់ចំណុចទី3ចាប់ផ្ដើមសន្សំលុយទោះបីបន្តិចបន្តួចក៏ដោយហេតុអ្វីបានជាយើងត្រូវចាប់ផ្ដើមសន្សំលុយទោះបីយើងមានលុយតិចក៏យើងត្រូវសន្សំទោះបីបើយើងមានលុយច្រើនក៏ត្រូវសន្សំប៉ុន្តែជាពិសេសបងប្អូនត្រូវតាំងចិត្តខ្លួនឯងថាទោះបីបើខ្ញុំមានលុយតិចតួចក៏ដោយក៏ខ្ញុំត្រូវតែឆ្លៀតសន្សំ100 500 1000 2000ឬក៏4000រៀលក៏យើងត្រូវតែដាក់ចិត្តតាំងចិត្តដើម្បីសន្សំឲ្យបានមនុស្សជាច្រើនតែងនិយាយថាចាំមានចំណូលច្រើនសិនចាំសន្សំតែសម័យនេះការសន្សំតិចៗគឺជាប្រព័ន្ធគ្រប់គ្រងដ៏ល្អដែលអាចធ្វើឲ្យអនាគតអ្នកមានសុវត្ថិភាពបានតើបងប្អូនត្រូវធ្វើដូចម្តេចទើបអាចសន្សំលុយបានទោះបីបើមានលុយតិចក៏ដោយទី1បងប្អូនអាចចាប់ផ្ដើមដកមួយថ្ងៃ1000រៀលមួយខែស្មើនឹង30000រៀលមួយឆ្នាំបងប្អូនអាចទទួលបាន36000រៀលទី2បងប្អូនអាចប្រើគោលការណ៍50 30 20សម្រាប់អ្នកដែលមានចំណូលល្មមប្រធានបទ50 30 20នេះបងប្អូនអាចមើលនៅក្នុងវីដេអូដែលមាននៅក្នុង link ខាងក្រោម description និងមាននៅខាងចុងនៃខាងស្ដាំវីដេអូខាងលើបងប្អូនអាចចុចទៅកាន់ link ឬក៏ចំណងជើងនោះបានគោលការណ៍50 30 20នេះគឺ 50% គឺបងប្អូនត្រូវយកលុយសម្រាប់ប្រើប្រាស់តាមតម្រូវការ30% គឺសម្រាប់យកលុយទៅប្រើប្រាស់ទិញអ្វីដែលខ្លួនស្រឡាញ់ 20% គឺសម្រាប់សន្សំចំណុចទី3បើបងប្អូនមានចំណូលតិចបងប្អូនអាចដកសន្សំគ្រាន់តែ 5% ក៏បានប៉ុន្តែ 5% នោះត្រូវដកសន្សំឲ្យបានទៀងទាត់ជាប្រចាំសប្តាហ៍ឬក៏ប្រចាំខែសំខាន់ត្រូវធ្វើវាជារឿយៗទៀងទាត់ប្រចាំពេលតើបងប្អូនធ្វើបែបនេះមានប្រយោជន៍អ្វីដំបូងគឺអាចបង្កើតនៅទំនួលខុសត្រូវទៅលើទុនរបស់បងប្អូនបានមានន័យថាបងប្អូនមានលុយសន្សំដើម្បីទុនរកស៊ីឬក៏ទុកបំរុងណាមួយពេលវេលាដែលចាំបាច់ចំណុចមួយទៀតគឺជាក្របពូជដំបូងនៃការវិនិយោគកសាងអាជីវកម្មរបស់ខ្លួនដែលយើងស្រឡាញ់នាពេលអនាគតពេលនេះយើងចូលមកដល់ផ្នែកទី2គឺនិយាយអំពីគន្លឹះនៃការរស់នៅឲ្យបានល្អជាមួយនឹងចំណូលឬលុយតិចតួចរបស់យើងឥឡូវនេះឧទាហរណ៍ថាបងប្អូនមានចំណូល$200នៅក្នុងមួយខែតើបងប្អូនអាចសន្សំលុយបានដែរឬទេច្បាស់ណាស់ថាបងប្អូនអាចសន្សំបានបើបងប្អូនយល់អំពីគន្លឹះទាំងនេះទី1សន្សំសិនចាំចំណាយតាមក្រោយទី2រស់នៅក្រោមសមត្ថភាពរបស់ខ្លួនមានន័យថាកុំឲ្យចំណាយលើសចំណូលទី3រកប្រាក់បន្ថែមតាមចំណេះដឹងនិងបច្ចេកទេសដែលយើងមានតិចតួចដូចជាលក់អនឡាញឬទទួលជួសជុលអ្វីក៏ដោយតាមជំនាញរបស់យើងលោក Steve Jobs មិនធ្លាប់និយាយអំពីលុយច្រើននោះទេគាត់និយាយថាអ្នកដែលគិតថាខ្លួនអាចផ្លាស់ប្ដូរពិភពលោកបានគឺជាអ្នកដែលធ្វើវាបានពិតប្រាកដដូច្នេះការរកលុយបានច្រើនគឺមិនសំខាន់ដូចជាការស្វែងរកគំនិតល្អៗបានច្រើននោះទេមានន័យថាប្រសិនបើយើងស្វែងរកគំនិតល្អៗគំនិតជាដើមទុនប្រាជ្ញាការឆ្លៀសវៃជាមុនសិនមុននឹងយើងចាប់ផ្ដើមរកស៊ីអ្វីមួយឬក៏ទៅរកប្រាក់ទាំងខ្វះជំនាញនៃការគិតបានល្អឥឡូវនេះសូមចូលមកកាន់ផ្នែកទី3និយាយអំពីរឿងពិតនៃភាពជោគជ័យពីអ្នកដែលមានចំណូលតិចបើយើងនិយាយអំពីឈ្មោះលីហួរឬអុកញ៉ាលីហួរមានប្រជាជនភាគច្រើនប្រកាសជាស្គាល់គាត់យ៉ាងច្បាស់តាមរយៈលីហួរដូរលុយបដូរប្រាក់និងលក់មាសនៅផ្សារអូរស័យទីក្រុងភ្នំពេញប៉ុន្តែប្រហែលជាមានបងប្អូនដែលកំពុងតែស្ដាប់វីដេអូនេះមិនសូវបានស្គាល់និងដឹងច្បាស់អំពីអុកញ៉ាលីហួរជានរណាជាប្រភេទមនុស្សបែបណាមកពីណាហេតុអ្វីគាត់មានឈ្មោះល្បីល្បាញនិងទទួលភាពជោគជ័យយ៉ាងត្រចះត្រចង់បែបនេះបើយោងទៅតាមការចុះផ្សាយរបស់គេហទំព័រ Cambonomics បានបញ្ជាក់ប្រាប់ថាក្រោយរួចពីគុកឥតជញ្ជាំងក្នុងសម័យប៉ុលពតឆ្នាំ1979ដល់ឆ្នាំ1980លោកលីហួរមានមុខរបរជាកសិករនៅឡើយដោយបានចិញ្ចឹមជ្រូកមួយក្បាលលុះឈានចូលដល់ឆ្នាំ1982លោកលីហួរបានចាប់ផ្ដើមផ្លាស់ប្ដូរជីវិតពីកសិករទៅជាអ្នកកវែកកឆ្នាំងជួញដូរទំនិញកំពៃកំពុកវិញម្ដងបន្ទាប់ពីរូបលោកសល់ដើមទុនប្រមាណ 2G មាសបានមកពីការលក់ជ្រូកមួយក្បាលកាលពីគាត់នៅជាកសិករក្នុងឆ្នាំដដែលនោះរូបគាត់មានកង់មួយគ្រឿងធាក់ដឹកស្ករពីស្គុនផ្អាវទៅលក់នៅក្រុងសួងនិងមេមត់ចំណែកឯភរិយារបស់លោកជាអ្នកលក់ដូរត្រីនៅក្នុងផ្សារខេត្តកំពង់ចាមជាបន្តបន្ទាប់មកជីវិតនិងមុខរបររបស់លោកលីហួរប្រែប្រួលរីកចម្រើនជារៀងរាល់ឆ្នាំជាមួយនឹងដើមទុនកាន់តែរីកធំឡើងលោកក៏បានសម្រេចចិត្តចាប់ផ្ដើមមុខរបរជំនួញឆ្លងកាត់ព្រំដែនវិញម្ដងលើកនេះប្រហែលជាត្រូវលះបង់ជីវិតពេលវេលាកាន់តែខ្ពស់ដើម្បីសម្រេចគោលដៅគាត់បានទៅជួញដូរក្រណាត់ហៅថាក្រណាត់កាណាដាសារុងប៊ីចេង
ពីប្រទេសថៃមកលក់នៅក្នុងប្រទេសកម្ពុជាជាច្រើនឆ្នាំជាមួយនឹងការជំនះឧបសគ្គរាប់ម៉ឺនចំពោះគូផ្សំនឹងការខិតខំតស៊ូភាពវៃឆ្លាតនិងទេពកោសល្យរបស់លោកបានធ្វើឲ្យមុខជំនួញរបស់លោកទទួលបានជោគជ័យជានិច្ចចូលដល់ឆ្នាំ1984ដើមទុនទ្រព្យសម្បត្តិកាន់តែក្រាស់ក្រែលសល់ពីការជួញដូរក្រណាត់សារ៉ុងប៊ីចេងលោកលីហួរនិងភរិយាមិនរងចាំយូរនោះទេដោយសារមើលឃើញឱកាសទីផ្សារទិញលក់មាសលោកនិងភរិយាចាប់ផ្ដើមជំនួញទិញលក់មាសវិញម្ដងជាបន្តបន្ទាប់រហូតបើកន្លែងបដូរប្រាក់ដ៏ធំមួយនៅក្នុងរាជធានីភ្នំពេញដែលពោពេញទៅដោយអតិថិជនទទួលស្គាល់ពីស្នាដៃនិងកេរ្តិ៍ឈ្មោះរបស់លោករហូតមកដល់ពេលបច្ចុប្បន្នរឿងរ៉ាវទាំងអស់នេះមិនមែនជារឿងចៃដន្យឬរងចាំសំណាងមកជួយលោកលីហួរនិងភរិយាឲ្យក្លាយទៅជាសេដ្ឋីឬអុកញ៉ានោះទេលោកនិងភរិយាខិតខំជំនះគ្រប់ឧបសគ្គទាំងយប់ទាំងថ្ងៃមិនសន្សំសំចៃពេលវេលាឡើយដើម្បីសម្រេចគោលដៅនៅក្នុងឆាកជីវិតដ៏ត្រចះត្រចង់រហូតដល់សព្វថ្ងៃនេះក្នុងរយៈពេលជាង30ឆ្នាំកន្លងមកអុកញ៉ាលីហួរត្រូវបានមហាជនទូទៅចាត់ទុកថាជាពាណិជ្ជករខ្មែរដ៏ល្បីល្បាញមួយរូបដែលទទួលបានភាពជោគជ័យយ៉ាងខ្លាំងនៅក្នុងមុខរបរជំនួញជាបុគ្គលគំរូម្នាក់សម្រាប់សហគ្រិនក្មេងៗជំនាន់ក្រោយគួររៀនសូត្រនិងអនុវត្តតាមហើយជាបុគ្គលដែលមានការតាំងចិត្តខ្ពស់ក្នុងការសម្រេចគោលដៅជោគជ័យក្នុងមុខជំនួញបាទនេះគឺជាសាច់រឿងពិតអំពីលោកអុកញ៉ាលីហួរដែលបងប្អូនបានស្គាល់ដែលជាម្ចាស់លីហួរដូលុយនិងមីក្រូហិរញ្ញវត្ថុលីហួរដែរអញ្ចឹងនេះគឺជាការចាប់ផ្ដើមពីដើមទុនចេញអំពីការលក់ជ្រូកមួយក្បាលដែលមានតម្លៃមាស 2G កាលសម័យនោះតើបងប្អូនយល់យ៉ាងណាអំពីជីវប្រវត្តិរបស់លោកជាចុងបញ្ចប់សង្ខេបមកវិញអំពីប្រធានបទរបស់យើងចំណុចទី1ចំណូលតិចមិនមែនជាចំណុចខ្សោយរបស់លោកអ្នកទេអ្វីដែលជាចំណុចសំខាន់គឺលោកអ្នកបងប្អូនហើយនិងខ្ញុំត្រូវគ្រប់គ្រងលុយគ្រប់គ្រងចំណូលនិងចំណាយឲ្យបានល្អត្រឹមត្រូវទី2ការចាប់អារម្មណ៍ទៅលើចំណេះដឹងនិងផ្ដោតអារម្មណ៍ទៅលើចំណេះដឹងជាជាងលុយនោះគឺជាគន្លឹះការស្វែងរកចំណេះដឹងនោះយើងនឹងអាចស្វែងរកលុយនៅពេលក្រោយតាមរយៈចំណេះដឹងដែលយើងមានប្រសិនបើយើងចាប់ផ្ដើមស្វែងរកលុយហើយខ្វះចំណេះដឹងនោះគឺជាចំណុចខ្សោយទៅវិញទេចំណុចទី3សំបីតែបុគ្គលល្បីៗអ្នកមានជាច្រើនឬក៏មហាសេដ្ឋីនៅក្នុងស្រុកខ្មែរឬក៏ទូទាំងពិភពលោកពួកគេចាប់ផ្ដើមពីចំណុចតិចតួចមកដែរមានន័យថាពួកគេចាប់ផ្ដើមអំពីចំណូលតិចតួចដូចយើងដែរតើបងប្អូនបានចាប់ផ្ដើមធ្វើអ្វីខ្លះនៅថ្ងៃនេះដើម្បីអនាគតឲ្យបានកាន់តែល្អប្រសើរចូលសរសេរ comment នៅខាងក្រោមហើយកុំភ្លេចចុច like និង subscribe ដើម្បីទទួលបានវីដេអូជំរុញចិត្តបន្ថែមទៀតបើមានកំហុសឆ្គងចន្លោះត្រង់កន្លែងណាខ្ញុំបាទសូមអធិស្ឋានពីសំណាក់បងប្អូនទាំងអស់គ្នាដែលតាមដាននៅរាល់វីដេអូរបស់ខ្ញុំបាទប្រសិនបើលោកអ្នកបងប្អូនគិតថាវីដេអូនេះមានប្រយោជន៍និងផ្ដល់ចំណេះដឹងដល់លោកអ្នកបងប្អូនសូមជួយចុច subscribe និងចុចសញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗបន្ថែមទៀតសូមអរគុណសូមជម្រាបលា